ខ្លួនប្រាំងខ្ញុំហើយចង់ដោះដៃវាំងខ្លួនប្រាំងខ្ញុំហើយចង់ដោះដៃបង អេចាយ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 ខ្ញុំអត់ដឹងទេចាយអត់មានមកញ៉ៃញ៉ៃទេយ៉ាត់យ៉ាត់យ៉ាត់ប្រពន្ធខ្ញុំប្តឹងអត់អត់ញ៉ៃញ៉ៃក៏មកចិត្តខ្ញុំអត់មានទេចប់បាត់ចប់បាត់បងបងទាំងអស់គ្នាចប់បាត់ហើយហុចពីណាមកពីណាពីណីនោះសក់ក្បាលសមិញសមាញ់មួយមហាក្អៅប្រពន្ធខ្ញុំមិនក្អៅខ្ញុំនោះខ្ញុំខំបោកខ្ញុំម្លៃរវល់ធ្វើម៉ូតូនេះបងប្អូនអរគ្នាម្លៃរវល់ធ្វើម៉ូតូហើយយកក្អៅខ្ញុំហានេះបងប្អូនអរគ្នាមើលទៅសួរមើលចាយចាយហុចចែងមកពីណាពីណីមកហាក្អៅខ្ញុំហ្នឹង មកពុំមិន ខុំមិនមិនចែងអត់មាននេះអត់មានញ៉ៃញ៉ៃមកខាក្អៅប្រពន្ធខ្ញុំតែប្រពន្ធខ្ញុំដឹងរឿងចុយម៉ៃឡើយ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច រឿងរឿងទៅឲ្យតែបានស្រឡាញ់គេឲ្យបានជំនុកគេ ចែងស្រឡាញ់មិនខ្ញុំមិនដែលបានស្គាល់ចែងទេណា អេបានខ្លួនបានប្រាំគេហើយមិនចង់ដោះដៃហី ចំ ពីណាបានខ្លួនបានប្រាណហ្នឹងឯងខ្ញុំអត់ដឹងទេណា អេមិនដឹង ខ្ញុំអត់ដឹងទេណាខ្ញុំអត់ដែលស្គាល់យើងទេណាកុំមកអង្គុយមុខតូបរបស់ខ្ញុំតូបរបស់ខ្ញុំខ្ញុំរើស៊ី កុំនិយាយថាស្គាល់បងស្គាល់មិនគាត់ខ្ញុំស្គាល់តែយើងមិនខ្ញុំព័ត៌មានដើរតាមដានលោកឯងមែន ហេយីមិនស្គាល់មិនយកដកផ្លាកខ្ញុំផ្លាកធ្វើម៉ូតូផងលក់កំណត់សម្រស់ផងនេះខ្ញុំធ្វើម៉ូតូបងប្អូនអរគ្នានេះធ្វើកំណត់សម្រស់ផងលក់កំណត់សម្រស់ផងអូយមិនមិនដឹង ខ្ញុំស្គាល់លោកឯងតាំងពី2015លោកឯងស្គាល់ខ្ញុំ អាចាយអត់មាននិយាយលេងសើចមួយខ្ញុំប្រពន្ធខ្ញុំដឹងងាប់ខ្ញុំហ่าចាយ ងមុនតើឲ្យតែបានស្រឡាញ់យើង អេអត់មានទេបងប្អូននឹងមកពីណាពីណីនេះអត់ដឹងទេនេះអត់អត់អត់ដឹងទេណា តាខ្លួនប្រាំបានអីហើយធ្វើដឹង អេខ្ញុំបានខ្លួនប្រាណចាយពីការខ្ញុំអត់ដឹងទេ បងប្អូនអើយបានខ្លួនប្រាំខ្ញុំហើយចង់ដោះដៃវាំងខ្លួនប្រាំខ្ញុំហើយចង់ដោះដៃបង អេចាយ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 ខ្ញុំអត់ដឹងទេចាយអត់មានមកញ៉ៃញ៉ៃទេយ៉ាត់យ៉ាត់យ៉ាត់ប្រពន្ធខ្ញុំប្តឹងអត់អត់ញ៉ៃញ៉ៃក៏មកចិត្តខ្ញុំអត់មានទេ ថាថាប្តឹងប្តឹងទៅសំខាន់ឲ្យតែបានស្រឡាញ់គេ អត់មានអត់មានអត់មានទៅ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  គាត់ឲ្យយកខ្ញុំមួយទៀតអត់អីទេថាប្រកាន់ទេ អត់ទេអត់ទេអត់ទេទៅទៅទៅអត់មានទេបងប្អូនមើលមុខខ្ញុំប៉ុណ្ណឹងដែរខ្ញុំអត់មានត្រូវមានស្រីមានអីពុកម៉ែបងប្អូនខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំទៅទៅទៅប្រពន្ធខ្ញុំដឹងងាប់លើយទៅលឿនលឿនលឿនអីបងប្អូនឯងជួយគិតមើលនឹងដូចស្គួតមកពីណាមកពីណីមកលេលើលេលើរួចថាមកស្រឡាញ់ខ្ញុំឯណាបានខ្លួនបានប្រានចាប់ឲ្យបងប្អូនម្ចាស់ជួបមនុស្សដូចខ្ញុំបងប្អូននោះនោះទៅនោះទៅហើយបាយបាយ រាល់ពេលដែលបងបងចង់បានឈុតមុខឈុតខ្លួនកំណត់សម្រស់គឺអាចកំងពីបងអូនបានពុកម៉ែបងប្អូនអរគ្នាហើយឥឡូវគឺពិសេសមែនទែនលោកអគ្គនាយកក្រុមហ៊ុនកំណត់សម្រស់គាត់ឲ្យបងអូនលក់រាយមួយប្រអប់ត្រឹមតែ15000រៀលទេពុកម៉ែបងប្អូនអរគ្នាពុកម៉ែបងប្អូនអរគ្នាចង់បានលេយប់ក៏បានលេថ្ងៃក៏បានហ្វមក៏បានសរោមក៏បានដែរពុកម៉ែបងប្អូនអរគ្នាគឺលក់មួយមួយបានហើយពុកម៉ែបងប្អូនអរគ្នាបើបងប្អូនអត់មានជាឈុតទេជាឈុត68000គឺព្រីសេវាដឹកប៉ុន្តែបើបងបងទិញមួយមួយប្រអប់គឺតាម15000ទេមិនថាលេយប់លេថ្ងៃ ហ្វមឬក៏សឡូមគឺតែ15000ទេអញ្ចឹងបើបងប្អូនចង់បានអាចកំងពីបងប្អូនបានអាចឆាតមក page ហ្នឹងក៏បានឬក៏ account TikTok ហ្នឹងក៏បានឬក៏ចូល profile ក្រោម TikTok អោះចូលពើ profile TikTok ពេញនឹងឃើញលេខ Telegram នៅហ្នឹងហើយពុកម៉ែបងប្អូនអរគ្នា add មកក៏បានឆាតមកក៏បានរាប់ព័ត៌មានផ្សេងផ្សេងអាចសាកសួរបានថាឈុតមុខកំណត់សម្រាប់របស់យើងគឺត្រូវអីគេខ្លះពុកម៉ែបងប្អូនគ្នាគឺឲ្យតែបងបញ្ហាស្បែកមុខកើតមុខមុខជាប់មុខក្រហមឡើងសៃមុនត្បុកមុខខ្ទុះមុនកប់គឺព្យាបាលបានស្អាត100%បើចង់បានកំងមកអូខេ